ដែលបានអញ្ជើញមកអំពីទឹកដីនៃខេត្តព្រះសីហនុក្នុងក្រុងកំពង់សោមក្រុងវីរិញក្រុងនេះបាទក្រុងព្រៃនុកក្រុងអស់ក្រុងស្ទឹងហាវបាទនឹងក្នុងខេត្តព្រះសីហនុទាំងអស់គ្នាបានអញ្ជើញមកធ្វើសង្ឃទានហើយដល់អាត្មាទេសនាយប់ចឹងញាតិញោមមើលតាមឡាយពេកសង្ស័យគេថាវត្តប្រាសាទនេះខ្មៅបនទៀតហ่าបនអីទៀតហ่ะធ្វើពីព្រឹកមិញញាតិញោមច្រើនណោះមកថាប្រាសាទនេះខ្មៅបនថ្ងៃអាទិត្យឥឡូវមិនមែនបនថ្ងៃអាទិត្យទេបនយប់អាទិត្យបាទគេទៅព្រឹកមិញក៏ញាតិញោមជើញមកច្រើនថ្ងៃនេះថ្ងៃខែដាច់ដាច់ខែស្រាបឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2018ពុទ្ធបរិស័ទជើញមកពីខេត្តកំពង់សោមច្រើនគ្នាហើយមិនដឹងសម្រាប់ណាទេសម្រាប់ហ្នឹងក៏ផ្ទះសំណាក់ក៏បានជើញទៅចុះញោមចេញតែមួយមុខឯងចេញតែលុយឯងជើញចុះប៉ុន្តែបើនៅទីហ្នឹងស្រួលវិញដាក់តាហែគ្នាហ្នឹងបើច្រើនគ្នាចាំមើលបណ្ណាល័យហើយមហាកុដិនេះហើយញាតិញោមប៉ុណ្ណឹងបានសម្រាប់នៅក្នុងហ្នឹងហ្មងឆ្នាំក្រោយជើញមកម្ដងទៀតហើយហ៎បើហើយនោះហ្នឹងឲ្យតែភ្លើងញាក់អញ្ចឹងហើយបើហ្នឹងអាភ្លើងបើញាក់ចាញ់សម្រស់យាយយាយហ្មងបើឥឡូវប្រហែលជាពលឿនឲ្យហើយខាងក្រោមមុនអាខាងលើប៉ណ្ដឹងសិនចុះយើងអត់មានលុយតធ្វើតក្រមឲ្យបាននៅសិនហើយដល់ហើយអាក្រមអាត្មាត្រូវនិមន្តចេញអំពីមហាកុដិក្បែរប្រគុណនោះក្បែរប្រគុណនោះមនុស្សកុដិនេះវិញណាញោមហ្នឹងហើយក្រមហ្នឹងញោមសម្រាប់បានហើយអត់ប្របាក់កុំកលែងញោមសម្រាប់នេះតដល់ក្នុងហ្នឹងហើយបិទតែទ្វារចាក់សោផ្ទោះវិក្រៅនៅហ្នឹងទៅចេញតាមណាចេញទៅបើលឹងអត់បានហើយបើណាសង្ឃឹមថាມັນយូរឯងប្រហែលជា3 4ខែទៀតអាក្រមនេះហើយបើឲ្យតែញោមចូលខ្លាចតែញោមចេញឥឡូវថ្ងៃនេះញាតិញោមអញ្ជើញមកធ្វើចង្ហាន់ប្រគេនព្រះសង្ឃស្អែកសុំសួរមិនតិចបានទេញោមបានទេស្អែកនឹងធ្វើអីប្រកេនលោកទៅធ្វើគុយទាវពេលព្រឹកបងចុះពេលថ្ងៃត្រង់
ថ្ងៃត្រង់ព្រឹកហើយត្រង់តាំងពីពេលហ្នឹងឯងពីហ៎ខ្ញុំបើស៊ីថាអ្នកផ្ដើមបើពីពេលហ្នឹងអញ្ចឹងព្រឹកគុយទាវហើយកាហ្វេទឹកដោះគោឮឯងលោកឮឯងអឺហ្នឹងយើងមិនមែនសួរដើម្បីឲ្យញោមប្រាប់ឲ្យយើងលេបទឹកមាត់ទុកទេតែគាត់ថាយើងចង់ដឹងសួរលេងហ្នឹងណាសួរដឹងថាព្រឹកឆាន់អីសំណុកត្រៀមអើត្រៀមត្រៀមហើយនៅអឺណងាហើយថ្ងៃត្រង់ចង្ហាន់អីញោមអូណងាដឹងតិចតិចទៅថាមានសឡងជូរប៉ុន្តែអីទេឲ្យតែបានព្រឹកត្រង់ក៏ល្អដែរណាញាតិញោមអរគុណណាស់ញាតិញោមណាស់បានអញ្ជើញមកដល់វត្តនេះមិនមែនតែលើកទី1ទេញាតិញោមអញ្ជើញមកច្រើនដងប៉ិនសុំបច្ចៈប្រាំញាតិញោមណែណាមួយឆ្នាំលោកថ្មីម្ដងឆ្នាំនេះលោកថ្មីឆ្នាំក្រោយខែ2លោកប្រឡងចេញទៀតលោកចាស់ចូលទៅលោកថ្មីមកទៀតអញ្ចឹងលោកថ្មីរហូតអញ្ចឹងតរមួយឆ្នាំមកឲ្យបាន3ដងដើមឆ្នាំម្ដងកដាលឆ្នាំម្ដងចុងឆ្នាំម្ដងឧទាហរណ៍ថាដើមឆ្នាំគេរាប់ពីខែពិសាខពិសាខដើមឆ្នាំខ្មែរតែងចំណាំជួស្រែចំការនោះកែវសរ៉ាត់ថាអញ្ចឹងហ្នឹងអញ្ចឹងពិសាដើមឆ្នាំហូតមកម្ដងគេហៅថាទៀនថ្មោងមានថ្មោងទម្លូងឯណាទៀនថ្មោងថ្មីហ្នឹងហើយម្ដងហើយដល់តែពេលកដាលឆ្នាំណាកដាលឆ្នាំហ្នឹងក្នុងភាសាចិត្តជុំអញ្ចឹងទៅម្ដងខែ1ខែ2 10អីហ្នឹងម្ដងទៀតទៅបានបើកំ3ដងតែលោកញោមហ្នឹងដូចយូរពេកមកមួយអាទិត្យដងបើអញ្ចឹងបានញាតិញោមអញ្ជើញមកអញ្ចឹងទៅលោករៀងអ៊ូអរបន្តិចណាញោមតាមពិតថ្មនេះបើញោមអត់មកមានតែលោកចេតដើមតេញបដ្ឋមាអេកាវចនៈសេប្រៃថារីបហូវចនៈយោប្រៃថារីទាំងឡាយថាបណ្ណដល់ជុំវិញហើយឆ្កែគេព្រុសបដាបោះបោះបោះឆ្កែព្រុសមួយលោកអត់មានញាតិញោមណាថ្ងៃដល់ទៅជាហៀងបងសងាវងាវនំនំនោះវាច្រើឆ្កែក៏ច្រើឆ្មាក៏ច្រើអញ្ចឹងដល់មានញាតិញោមមកធ្វើឲ្យបរិយាកាសនៅប្រាសាទនាងខ្មៅនេះរៀងអ៊ូអរបន្តិចហើយបានភេសជ្ជៈបានអីឆាន់ទៅរៀងហឹកហែកបន្តិចបើហើយនឹងអ្នកកំពុងសោមទៅ
ឬក៏ស្អែកខានស្អែកឯងដូរវេនទៅជាអ្នកកំពុងចាមម្ដងមកក៏មិនអីមែនទេញោមណាអត់ដល់កំពុងមកអស់មករួចកំពុងចាមទៅកំពុងឆ្នាំងម្ដងទៅមែនទេញោមណាហ្នឹងហើយចេញពីកំពុងឆ្នាំងមកកំពុងស្ពឺរៀនមកឃើញទេរួចពីកំពុងស្ពឺចូលកំពុងធំឲ្យដល់កំពុងមកអស់ចឹងទៅវិលទៅវិលមកក៏លោកចេះតែមានអីឆាន់ចឹងដែរហើយថ្ងៃនេះថ្មសម្ដាងណាស់ទេនៅលើសាលាឆាន់3ក្រេហើយផ្លូវឆ្ងាយខ្ញុំចេញតាំងពីនោះមកតាំងព្រឹកទៅមកដល់ណាស់ព្រឹកឡើងម្ដងថ្ងៃម្ដងហើយហ៎ឥឡូវហ្នឹងម្ដងទៀតហ៎អញ្ចឹងផ្លូវឆ្ងាយតាំងពីកត់ថ្មមកឃើញហ៎ហត់ណាស់ខ្ញុំបាទហើយដល់តែទេទៅលើសាលាឆាន់ចឹងមានអីទៅខ្ជិលឥឡូវនេះឥឡូវហ្នឹងចប់ហ្នឹងណាបើកដាលយុគមានញោមណាមកមុនទេឡើងមកទេទៀតព្រោះនៅក្នុងវត្តឬអត់ហត់ទេតើចឹងឥឡូវនេះកុំឲ្យខាតពេលវេលាយូរថ្មចាប់ដើមណែនាំធម្មកថាល្បីឲ្យញោមស្ដាប់ចិត្តល្បីគួសមណាស់ពីអង្គនេះខ្ញុំបាទអង្គខាងនេះញាតិញោមដែលឃើញលោកហ៎កាលហ្នឹងដូចតាម Facebook ឃើញតាអូបីហ៎ពនាមសាមណេរឈៀនសំបូរចុះឈៀនសំបូរបច្ចុប្បន្នវស្សាអាយុឆ្នាំទាំងអស់មួយគ្នាទៅគឺ12ឆ្នាំហើយអូចិត្តពេញកំឡោះហើយចិត្តកំឡោះនៅណៅបាទនិមន្តមកពីខេត្តត្បូងឃ្មុំបាទស្រុករបស់នាងទាវញោមយ៉ាងហើយនៅស្រុកនៅខេត្តត្បូងឃ្មុំងាកមកខាងឆ្វេងអាត្មានេះវិញក៏ធម្មកថាល្បីដែរពនាមរបស់លោកថាកៃភិរមហៅថាលោកតាពំទាប្រៃចឹងហ៎ត្រូវហ៎ត្រូវហ៎លោកតាពំទាប្រៃដឹងមិនបានគេហៅឈ្មោះចឹងចាំមិនមិនចាំប្រាប់ឲ្យលោកគ្រូអីក៏ញាតិញោមដឹងផងថាមិនបានគេហៅលោកតាពំទាប្រៃណាហ្នឹងហើយពីអង្គនេះព្រះអង្គកៃភិរមនៅខេត្តណាត្បូងឃ្មុំដែរអូសិតដល់ស្រុកនាងទាវទាំងអស់នៅខេត្តត្បូងឃ្មុំដែនដីខ្មែរឡើងលោកនាងទាវមិនខ្លាចម៉ែនាងទាវត្រូវស្នេហ៍ស្ម័គ្រមេត្រីនៅខេត្តត្បូងឃ្មុំណាញាតិញោមបាទអាត្មាធម្មកថាដែររៀបរាប់ឲ្យញាតិញោមស្គាល់នៅខេត្តតាកែវបើនៅតាកែវកៃភិរមបាញ់មិញបច្ចុប្បន្ន15អាយុ15ឆ្នាំចេះទៅនេះ12នេះ15នេះ18
្នាំថ្មីនេះ18ហើយបាទអញ្ចឹងព្រះអង្គកដាលនេះគឺអ្នកសួរពីរអង្គខាងខាងអ្នកចាំឆ្លើយបាទញាតិញោមជាពុទ្ធបរិស័ទទាំងឡាយគាត់តែងតែឃើញប្រសង់អ្នកទេសនាពេលខ្លះគាត់ថាឯងវាមិនសូវតំណងមិនសូវសមអាយុច្រើនហើយមកអង្គុយស្ដាប់លោកអាយុក្មេងបដៅឯងនេះគាត់ថាអញ្ចឹងស្មាចង់បកស្រាយអានឹងបន្តិចបើក្មេងបដៅញោមញោមខ្លះគាត់ថាមិនសូវសមពាក្យអវាទព្រះដ៏មានតម្លៃបើសំទៅលោកអ្នកបដៅយើងនឹងចាស់បន្តិចរៀងចំណាស់បន្តិចប្រហែលប៉ាឡោនោះក៏មិនសូវសមដែរបើរៀងចាស់បន្តិចប្រហែលអាយុ80ជាងអីទៅរៀងតំណងឯអ្នកអាយុ60 70 50អង្គុយស្ដាប់ទៅបើសមព្រោះចាស់ហើយដល់ពេលរាប់អាយុលេងទៅ12ទៅ15ហើយ18ចឹងក៏ក្មេងណាស់គួរណាស់ឯងចាស់ហ្នឹងក៏ស្ដាប់ក្មេងបដៅសោះនេះនឹងមានអ្នកថាអញ្ចឹងណាញោមស្មាសុំបញ្ជាក់ប្រាប់ញោមថារាល់ពាក្យពេចន៍សម្ដីទាំងអស់នេះមិនមែនដូចអានសភៅទេថ្មីត្បិតថាទេម៉ត់វាត្រូវតែមានខុសត្រូវហើយប៉ុន្តែកន្លែងដែលត្រូវចាំស្ដាប់ពពុទ្ធដីកាព្រោះពាក្យនោះពាក្យព្រះពាក្យព្រះពីព្រេងនាយមកដែលព្រះអង្គសំដែងអញ្ចឹងយកអាពាក្យណាពីព្រះទៅបានណាឧទាហរណ៍ថាដោយព្រះពុទ្ធដីកាព្រះអង្គសំដែងថានៃអថាហ្នឹងចាំស្ដាប់ថាហ្នឹងចាំមើលថាម៉េចព្រះពុទ្ធដីកាព្រះអង្គសំដែងថាអត្តាហវេជីតាំងសាយោការឈ្នះខ្លួនឯងគឺជាការប្រសើរអាហ្នឹងគេហៅថាព្រះពុទ្ធដីកាឃើញទេញាតិអូនអញ្ចឹងអ្នកពំនំព្រះពុទ្ធដីកាមកប្រាប់មកពន្យល់មកបើកផ្លូវឈ្មោះថាជាសាវករបស់ព្រះអង្គតែបើលោកទេថាដូចមានព្រះពុទ្ធដីកាព្រះអង្គសំដែងថាការចាក់កតុយលេខនាំឲ្យអស់លុយហាចុះព្រះពុទ្ធមិនទៅប្រាប់រឿងចាក់កតុយលេខព្រះពុទ្ធអត់ដែលប្រាប់ទេអញ្ចឹងភុះហ្មងលោកដឹងភុះតាហ្នឹងញ៉ែនោមញ៉ែនោមអានឹងហៅថាព្រះពុទ្ធដីកាវាខុសប៉ុន្តែមួយទៀតគេហៅថាវោហាររបស់សាវកលឺឬកាលោកកវោហាលោកកវោហាសាវកវោហាពុទ្ធដីកាព្រះអង្គសំដែងមែនតែសម័យហ្នឹងគឺសម័យត្រូវបំបែកម៉ត់រីយឧទាហរណ៍ពន្យល់លើដាក់ចុះឡើងដើម្បីឲ្យញោមយល់ព្រោះពេលខ្លះឧទាហរណ៍ថាអត្តាហវេជីតាំងសាយោការឈ្នះខ្លួនឯងជាការប្រសើរហេអត់យល់ដឹងឈ្នះហ្មងចឹងបានទេដល់ពេលហើយសាវកវោហាហ្នឹងលោកត្រូវយកមកពយល់ណែការឈ្នះខ្លួនឯងហ្នឹងគឺញោមសំដៅលើខ្លួនហ្នឹង
ឈ្នះលើចិត្តកំណាញ់ឈ្នះលើអាស្មេមានះឈ្នះលើអីអាហ្នឹងគេហៅថាលោកវោហាឬសាវកវោហាត្រូវប្រាប់ត្រូវបំបែកត្រូវពយល់ធម្មកថាខ្លះលោកត្រូវប្រើសម្ដីជាស្ដេចណាធម្មកថាខ្លះប្រើសម្ដីជាពេជ្ឈឃាតរបៀបអ្នកទេសនាដំបូងហ្នឹងញាតិញោមធ្លាប់លើលោកទេហ៎អាធម្មកថាខ្លះប្រើសម្ដីស្រីធម្មកថាខ្លះប្រើសម្ដីធម្មកហបដីហើយអញ្ចឹងយើងឃើញរសជាតិនៃធម៌ដែលលោកទេសរាល់ថ្ងៃមានសម្លេងច្រើនណាស់ខ្លះតំណើតំណងជាស្ដាច់ចាប់ដើមទៅតំណើតំណងមួយមួយមួយសតុនហើយម៉ត់ជាក់ច្បាស់ហ្នឹងហ្នឹងសម្ដីរបស់ស្ដាច់សម្ដីរបស់ស្រីដូចសម្ដីដែលលោកគ្រូអគ្គបណ្ឌិតគាត់ទេសនាហ្នឹងថាសំនៀងហ្នឹងគឺជាសំនៀងរបស់ស្ត្រីដែលតន់វើស្រួលស្ដាប់ហ្នឹងហើយធម្មកថាត្រូវយកអីយកទៅតាមអីតាមទៅអោះដល់ម៉ាំងម៉ាំងព្រੂបេតិឃាតញោមដូចលោកជួនកកដាអញ្ចឹងគេហៅថាបេតិឃាតគឺត្រូវម៉ាំងម៉ាំងព្រੂព្រੂព្រੂម៉ាំងម៉ាំងម៉ាំងព្រੂព្រੂអេវ៉ាន់ត្រុយហើយញ៉ែញោមណាស់គេហៅថាសំដីនោះសំដីបេតិឃាតសំដីកហបដីគេប្រើតាមលំនាំរបស់កហបដីឧទាហរណ៍ថានៅចំណុំចំណោមនឹងវាមានអ្នកប្រាជ្ញអ្នករៀនអ្នកសូត្រគេប្រើភាសារបស់កហបតីគឺគេប្រើរបៀបបញ្ញារបស់អ្នកចេះដឹងរបៀបម៉េចប្រើរបៀបម៉េចហើយដំណើរនឹងកហបតីគេយល់ថាបើសិនជាអ្នកស្ដាប់នឹងគាត់មិនសូវបានសិក្សាច្រើនគេប្រើលំនាំរបស់អ្នកអត់សូវចេះស្ដាប់ច្រើនចេះខោអាច្រើនចឹងគេលើករឿងនេះរឿងនោះមកដើម្បីផ្សំយល់ទេញាតិញោមយល់ទេយល់ទេហីយល់ដូចតិចម៉ែញាតិញោមញាតិញោមញាតិញោមអើយយល់ទេយល់ចឹងកុំឲ្យវែងឆ្ងាយស្ដាប់ធម្មកថាទេណាញោមណាឥឡូវដើម្បីបានឱកាសសាសួរលោកសាមណេរទាំងពីរព្រះអង្គនេះគឺកិច្ចខាងដើមនៃការសួរសមរតនានិមន្តព្រះអង្គខាងស្ដាំឈៀនសម្បោសិននេះខាងនេះញោមសម្បោឈៀនឈៀនសម្បោសម្បោឈៀនតមកអំពីខេត្តត្បូងឃ្មុំមកបួសនៅប្រាសាទនាងខ្មៅអញ្ញុំស្រស់ហ่ะញោមមើលណែឃើញចេញស្នាមញញឹមស្រស់ណាស់ញោមដោយអាត្មាក៏នៅលោកនេនស្អាតចឹងស្រស់ណាស់ញោមតស្រស់ណាស់ហើយបើលោកតាពំទាប្រៃដូចភិនវធីពីក្មេងចឹងមកចឹងអញ្ចឹងមកបែបម្នាក់ទេបើអញ្ចឹងកុំឲ្យវែងឆ្ងាយសូមនិមន្តសាមណេរឈៀនសម្បោដើម្បីបានជាធម្មវតិខ្លះពំនាំពីពុទ្ធិកាថ្មីត្បិតតវីវសាក្មេងមែនតែមានពុទ្ធិកាកលៃណាដែលបានចេះចាំចង់លើកឡើងត្រូវមកបង្ហាញញាតិញោមពីអីរឿងអីស្រឡាញ់ពេញចិត្តរឿងអីមុនចុះហើយបើសិនតែហេសាមណេរឈៀនសម្បូរហ្នឹង
ចង់ទេសនាមួយម៉ោងតើឯងអត់ភ័យទេទេចុះមែនទេញាតិញោមញាតិញោមធំស្ដាប់ទេបើមួយម៉ោងតើឯងលោកគ្រូក៏ធំស្ដាប់ឈឺចង្កេះប៉ិនបើមួយម៉ោងតើឯងអូអត់បញ្ហាហ្មងញឹមណែទេចុះມັນកំណត់ម៉ោងទេហើយញោមញោមយ៉ាងណែបើសាមណេរឈានសម្បូរទេហ្មងឯងមួយម៉ោងក៏អត់បញ្ហាដែរព្រោះមានប្រញាប់ទៅណាសម្រាប់នឹងណាមែនទេញោមណោះអញ្ចឹងមុននោះមិនបាច់ភ័យមិនបាច់ព្រួយទេទេកន្លែងណាចេះកន្លែងណាតែព្រោះទេអាមិនព្រោះក៏ទេទេអាព្រោះហ្នឹងហើយកុំឲ្យបាក់មុខជួនកាកដាស្អាតដូចអាត្មាកាក្មេងហ្នឹងអញ្ចឹងសូមអរិទ្ធនីនិមន្តសាមណេរឈានសម្បូរសូមអនុមោទនាសូមអនុមោទនានមោតស្សាវិគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សាវិគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សាវិគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមថុរតនតយស្សាវន្តាមិទូលបង្គំខ្ញុំព្រះករុណាសូមគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងសូមគោរពនមស្ការចំពោះព្រះអង្គគ្រូធម្មវិជ្ជាជួនកកដាដែលជានាយកសាលាពុទ្ធិកបឋមសិក្សាវត្តបសាទនាងខ្មៅនិងសូមគោរពនមស្ការចំពោះព្រះអង្គគ្រូសង្ឃាបិរតផលវទីដែលជាប្រជាអធិការវត្តប្រាសាទនាងខ្មៅនិងសូមគោរពនមស្ការចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គដែលមាននៅក្នុងនតិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនានិងសូមគោរពនមស្ការចំពោះព្រះអង្គគ្រូសូត្រស្ដាំឆ្វេងព្រះវិន័យធម៌ព្រះមេកតព្រះអនុគតព្រះការកាសង្ឃនិងព្រះទេរានុទេរៈគ្រប់ព្រះអង្គនឹងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅទីនេះទីតោបរាំងមយ៉ាងធម្មទេសនាទេសេសាមិទីដីអំពីការប្រពំធ្វើបានអមសិកាយ៉ាងសង្ខេបបែបផ្លៃនេះទៅក៏តម្រូវត្រូវនឹងអង្គខ្ញុំព្រះករុណាអាត្មាភាពនឹងលើកយកព្រះធម៌មកសំដែងតែមុននឹងសំដែងក៏សូមសំណាក់ខន្តីអភ័យអត់ទោសពីញាតិញោមជាពុទ្ធបុត្រទេសាទាំងអស់នឹងប្រករណាលោកម្ចាស់គ្រប់ព្រះអង្គថាបើខ្ញុំប្រករណាអាត្មាភាពទៅសំដែងវាមានការលួសលួសខ្វះខាតក្នុងបទបាទអក្ការៈចាញ់យ៉ាងនេះទេសាបាលីសេចក្តីអធិប្បាយសម្រាយត្រង់ណាក៏សូមឲ្យញាតិញោមជាពុទ្ធបុត្រទេសាទាំងអស់នឹងប្រករណាលោកម្ចាស់នឹងខន្តីអភ័យអត់ទោសដល់ខ្ញុំព្រះករុណាអាត្មាភាផងឥឡូវកុំអោយខាតពេលយូរក៏លើកយកនៅព្រះធម៌មកសំដែងអាត្មាភាឃើញញោមប្រកិនភេសជ្ជៈលើកភេសជ្ជៈទៀនមកសំដែងហ្មងញោមដឹងភេសជ្ជៈទៀននឹងប្រែថាម៉េចទេញោមអត់ដឹងអត់ដឹងឲ្យប្រកិនលោកចឹងអត់ដឹងថាភេសជ្ជៈទៀននឹងប្រែថាម៉េច
ភេទជ្ជៈទានហ្នឹងមិនមែនសំដៅយកអ្វីមួយទេគឺសំដៅយកពីរយ៉ាងមានទឹកហើយនឹងមានថ្នាំកែរោគថ្មដបងថ្មស្មានតែភេទជ្ជៈទានហ្នឹងស្មានតែកលៀនគោគេបើអីតើហើយភេទជ្ជៈទានហ្នឹងក្នុងវិន័យបិដកមហាវគ្គហ្នឹងព្រះអង្គទ្រង់ប្ររពនៅពួកវិខោដែលមានជំងឺស្រាវស្រាញនៅសារតៈរដូវដែលមានទឹកសន្សើមធ្លាក់មានភ្លៀងធ្លាក់ហ្នឹងអាសាឈឺខ្ញុំណាដឹងតែរដូវភ្លៀងធ្លាក់អាសាឈឺយកថ្នាំមកប្រគេនលោកឲ្យហើយយកមកឲ្យបើមិនយកមកយកមកឲ្យបើយកមកម្ដងយកមកម្ដងទៀតក៏បានណាបងដំបងឡើយព្រះអង្គឲ្យភិក្ខុនិងសាមណេរនឹងដែលមានរោគាពីទាំងឆានដែរគោរស់5យ៉ាងមានទឹកដោះគោស្រស់ទឹកដោះគោខាប់ទឹកអំពៅប្រេងមិនប្រេងចាក់ឡានណាញោមប្រេងដូងប្រេងអីដែលអាចយកមកងាស់ឲ្យលោកឆានបានហ្នឹងអាហ្នឹងព្រះអង្គឲ្យឆានហើយព្រះអង្គឲ្យបន្តបន្តមកព្រះអង្គឲ្យឆាននៅទឹក8យ៉ាងមានទឹកស្វាយទឹកចេកអីជាដើមហ្នឹងបានឲ្យមកឆានតទៀតទៅព្រះអង្គមិនឲ្យឆាននៅមហាផលផលដែលដាំដុះបើផលដែលដាំដុះហ្នឹង9យ៉ាងមានទឹកថ្នោតទឹកសាគេដឹងសាគេអីមកអត់ស្គាល់ដែរមានច្រើនយ៉ាងហ្នឹងបើមាន9យ៉ាងហ្នឹងរាប់ឲ្យគ្រប់ទៅដឹងហើយហើយអ្នកឲ្យពេទ្យជ្ជៈទៀននឹងបានអានិសង្ឃទាំងអ្នកឲ្យនិងអ្នកទទួលបដកិអកៈអ្នកទទួលនឹងរមែងបាននៅជាជំងឺមាននៅអានិសង្ឃមានអាយុវណ្ណៈសុខៈបលៈនឹងបដិពៀនអ្នកឯអ្នកឲ្យនឹងមានអានិសង្ឃផ្សេងទៀតអ្នកឲ្យមានកម្លាំងខ្លាំងក្លាអាយុវែងមានប្រាជ្ញាឆ្លៀសវៃដូចញោមមកថ្ងៃហ្នឹងអញ្ចឹងមានពណ៌សម្បល់ល្អយដូចញោមអ្នកកំពុងសើមមើលពណ៌សម្បល់ស្អាតស្អាតដល់នេះមើលបើព្រះអង្គកំពុងទៀបប្រៃវិញមើលអាយុ15ហើយប៉ិនថ្ម12បើអញ្ចឹងដូចជារឿងលោកយាយវិសាខាដែលបានយកភេសជ្ជៈមកប្រគេនព្រះសង្ឃអញ្ចឹងបើលោកយាយវិសាខាហ្នឹងជាអ្នកនៅក្រុងសាវត្ថីជាកូនស្រីរបស់តណាញ់ជ័យសុខ័យដែលជាអ្នកមានទ្រព្យស្ដុកស្ដម្ភហ្នឹងហើយបានមានស្វាមីឈ្មោះប៉ុននវតនៈជាតកូលដែលមានទ្រព្យស្ដុកស្ដម្ភដូចគ្នាហើយពេលដែលការហើយឋានាញ់ជ័យសុធីនឹងចែកទ្រព្យឲ្យលោកយាយវិសាខាចែកទ្រព្យមានគោមានអីតែចង់កន្លែងចែកគោគោបើសិនជារាប់រាប់ក្បាលច្រើនទៅអត់អស់អញ្ចឹងធ្វើក្រោលមួយទល់មុខគ្នាធ្វើក្រោលមួយទល់មុខគ្នាឲ្យគោដើរចូលដល់គោដើរចូលទៅងាយគោបាលឃើញគោចូលច្រើនអញ្ចឹងបិទអារនាំងកុំឲ្យគោចូលទៀតខ្លាចច្រើនពេកដល់បិទទៅ
បានជាមានគោខ្លះលោតចូលលោតចូលហើយមានពាក្យដំណាលថាលោកយាយវិសាខាហ្នឹងធ្វើបន់ធ្វើភេសជ្ជៈទៀនទៀតមុនហ្នឹងប្រកេនលងចេះតែថែមថែមតតទៀតទេបងហើយតម្រាំលោកយាយវិសាខាបានមានជាកើតកូនសុថៃហ្នឹងមិនមែនប្រកេនតែម្ដងយ៉ាងតែប្រកេនច្រើនដងបើញោមចង់បានដូចគាត់ចឹងមកប្រកេនឲ្យញឹកញឹកទៅមួយអាទិត្យអីម្ដងអីទៅបើមិនបានមួយអាទិត្យម្ដងមួយខែពីរខែអីមកម្ដងទៅបានហើយបងអញ្ចឹងដល់ពេលដែលរៀបការហើយលោកយាយវិសាខាហ្នឹងទៅនៅខាងប្តីញោមទៅនៅខាងនោះឯឪពុករបស់ពន្ធវតនៈហ្នឹងគេកាន់សាសនាអាចែលសាសនាអាចែលហ្នឹងដើរស្រាតអីស្រាតគេត្រាំទឹកឲ្យស្ងួតកលេសមើលទៅបើសិនជាមានរូបមើលឃើញតែចកោមហ្នឹងញោមបើដល់សាសនាហ្នឹងគេមិនជ្រះផ្ទះហ្នឹងគេមិនជ្រះក្លាជាមួយនឹងសាសនាព្រះសម្មាសម្ពុទ្ធសមណគោដានទេគឺឃើញព្រះវិខសង្ឃបណ្ឌបាទៅចិត្តហ្នឹងគេឲ្យរបស់ពន្ធវតនៈហ្នឹងធ្វើមិនឃើញអញ្ចឹងលោកយាយវិសាខាឃើញជ្រះក្លាក៏ពោលពាក្យថាសូមប្រគំចាស់និមន្តទៅចុះឪពុករបស់ឪពុកក្មេករបស់ខ្ញុំកណាកំពុងតែសោយនៅអាហារចាស់គាត់ស្មានតែសោយនៅអាហារចាស់នឹងអីស្មានគាត់ស្មានតែអាចយោសោយនៅអាហារចាស់នឹងគឺសោយនៅបុណ្យចាស់បងសោយនៅបុណ្យចាស់ដែលជាតិមុនគាត់កសាងមកដល់ឥឡូវនឹងបានជាសិទ្ធិបានអីនឹងដោយអំណាចនៃបុណ្យគាត់ធ្វើជាតិមុនដល់ជាតិនេះដល់ថ្ងៃមួយលោកយាយវិសាខានឹងនិយាយមិញមិនដឹងនិយាយទៅដល់ទៅបានអំបោចើឡើងចើឡើងបានថាកូនស្រីឯងធ្វើអីធ្វើចោះហើយដល់លោកយាយវិសាខានឹងបានសុំថាធ្វើទៀនចំពោះព្រះវិខសង្ឃមានប្រគេនភេសជ្ជៈជាដើមហ្នឹងហើយនិមន្តព្រះសង្ឃមកឆាន់នៅផ្ទះរបស់ខ្លួនបងដល់ឆាន់នៅផ្ទះរបស់ខ្លួនទៅគេជួយរៀបចំរៀបអីអែដល់ពេលការដវងការហើយដវងគេមុនអាចែលមកនៅផ្ទះគេហ្នឹងហើយគេហៅលោកយាយវិសាខាហ្នឹងមកថ្វាយអង្គមអាចែលចែលទេសនាដូចថ្មអញ្ចឹងអង្គុយទេសនាអីចឹងតែគ្រាន់តែអត់ក្អៅអត់អីទេហើយដល់ទៅហើយលោកយាយវិសាខាមកលោកយាយវិសាខាជាស្រីបញ្ញពិតកល្យាណីគ្រាន់ឃើញអញ្ចឹងថាសមណៈអ្នកឯងអីអញ្ចឹងអត់គេខ្មាស់ដើរស្រាតបើដើរស្រាតគេមិនថាអត់គេខ្មាស់ហើយអាចារ្យលោកខឹងក៏ឌៀលលោកយាយវិសាខាថាស្រីជាស្រី
កាកៃស្រីអត់កំណើតអីចឹងបងអញ្ចឹងតើបពេលនោះមុនព្រះវិខុសង់មកលោកយាយវិសាខាហ្នឹងក៏បានប្រកេនអីហើយក៏បាននិមន្តព្រះសម្មាសម្ពុទ្ធហ្នឹងសម្ដែងនៅព្រះធម៌សម្ដែងធម៌ដែលឪរបស់ពុណ្ណវតនៈហ្នឹងមិនហ៊ានឲ្យអង្គុយនៅជិតក្រែទេសនារបស់ព្រះសម្មាសម្ពុទ្ធទេព្រោះតែខ្លាចស្ដាប់ទៅយល់ធម៌សម្រាប់ព្រះអរហន្តអញ្ចឹងអាចារ្យលោកកសោក៏បាំងវាំងននបាំងអីកុំអោយឃើញបាំងវាំងននកុំអោយឃើញអញ្ចឹងទៅក៏យកសលៃញុកវិជាយកអីកុំអោយលឺដល់ទៅព្រះសម្មាសម្ពុទ្ធចង់អោយលឺចង់អោយអត់លឺអត់លឺដល់ពេលទៅព្រះសម្មាសម្ពុទ្ធសំដែងអោយឪរបស់ពុណ្ណវតនៈហ្នឹងលឺទៅស្ដាប់នៅព្រះធម៌ទៅក៏សម្រេចអរហន្តសម្រេចព្រះអរហន្តមានធ្វើអាវលតាវសាឲ្យលោកយាយវិសាខាអីមានតែលោកយាយវិសាខាទេដែលអាចលើកអាវលតាវសានេះរួចមិនមានតែលោកយាយវិសាខាមានព្រះអនន្តមានទាស័យរបស់គាត់នឹងដែលអាចលើកអាវនឹងរួចពេលដែលគាត់ពាក់អាវនឹងទៅវត្តពុបបរិយមរបស់គាត់នឹងពេលនោះក៏ព្រះបាទបសេនតិកោសលឹងលឺគេថាលោកយាយវិសាខានឹងមានកម្លាំងខ្លាំងស្មើនឹងដំរី5បងលោកយាយវិសាខាមានកម្លាំងស្មើនឹងដំរី5ដោយសារគាត់បានធ្វើភេសជ្ជៈទៀនពីជាតិមុនដូចញោមអ្នកកំពុងសោញមកធ្វើភេសជ្ជៈទៀនអញ្ចឹងមកធ្វើអញ្ចឹងទៅក៏បានបលែងដំរីកាចដំរីចុះប្រេងហើយលោកយាយវិសាខាកើតណាបើសិនជាអញនឹងយកម្រាមដៃពីរទៅជ្រត់ចំក្បាលដំរីនោះដំរីនោះនឹងងាប់ហើយអត់ហ៊ានយកដៃទាំងពីរយកទៅជ្រត់ចំនោះទេសុខចិត្តឲ្យទាស័យរបស់គាត់នឹងកាន់អាវលតាវសាហើយគាត់យកម្រាមដៃមួយជ្រត់ទៅដំរីនោះក៏ខ្លាចរត់ទៅវិញទៅសូមអនុមោទនាព្រះធម៌ទេសនាដែលសម្ដែងដោយអង្គខ្ញុំព្រះករុណាអាត្មាភាពមានការលើលួសខ្វះខាតក្នុងបទបាទអក្សរចញ្ញៈវិសាបាលីសេចក្តីអធិប្បាយចម្រាយទាំងណាក៏សូមឲ្យព្រះមហាថែគ្រូបំពេញបន្ថែមសូមអនុមោទនាសាធុសាធុសាធុញាតិញោមអើយញាតិញោមព្រោះដែរបាទនឹងបើយើងនិយាយពីវ័យតូចក្មេងតែបើនិយាយពីសាច់ធម៌ដែលលោកលើកយកមកសិតតែសម័យព្រះមែនទេញោមណោះហើយរឿងហ្នឹងព្រោះហ่ะរឿងបាសិកាវិសាខាហ្នឹងព្រោះហ่ะមិនមែនមានតែប៉ុណ្ណឹងទេអាមាធ្លាប់ទេសនានៅខ្សែអាត់អូបាសិកាវិសាខាប្រវត្តិអូបាសិកាហ្នឹងមានមកចប់តញោមណាចង់បានរឿងអូបាសិកាសម័យព្រះហ្នឹងយកតា memory មកឲ្យអាមាកូពីមកចប់ហើយបាសិកាវិសាខាហ្នឹងគ្រាន់តែទេស
ចំ5 6 7ខែបានអស់រឿងហ្នឹងច្រើនណាស់លោកនេះត្រង់កន្លែងដែលនាងគាត់ប្រកេនភេសជ្ជៈណាបានសាមណេរឈាមសម្បូរលើកឡើងបាញ់មិញហ្នឹងណាគាត់ណាគោគាត់មិនយកទេព្រោះឪពុកគាត់ចៃតែបើយកក៏ដូចប្របាក់យកប្រមាណអញ្ចឹងបើក្រោលបើថារត់តាមប្រមាណយកប៉ុណ្ណឹងបើរត់ចង់អស់ហ្នឹងអើដែលអំណាចនៃប្រកេនភេសជ្ជៈហ្នឹងបានសាមណេរឈាមសម្បូរបច្ចៈថាមិនមែនប្រកេនម្ដងទេណាប្រកេនញឹកញាប់ដែរណាហងបានបន់ឡង់ឡង់ណាញោមមែនទេលោកហ្នឹងច្រើនណាស់អញ្ចឹងតែញោមទៅអាសាមកណែលោកផ្ដាំអញ្ចឹងមិនហ៎បើលោយហ៎ឲ្យតែចេះប៉ុណ្ណឹងរស់ហ៎លោយហ៎បើហើយដល់លោកពេលទៅនៅជាមួយឪពុកក្មេកខាងប្តីហ៎ប៉ុនវត្តនៈហ្នឹងគាត់ជាប្តីហើយឪពុករបស់គាត់ហ្នឹងហើយនឹងប្តីគ្រួសារហ្នឹងជាមនុស្សសាសនាផ្សេងពីពុទ្ធហើយនាងហ្នឹងសាសនាពុទ្ធស្ដាប់ធម៌សមាទានសិលធ្វើទានហើយដល់ពេលបានទៅប្តីតទេហ្មងខ្ញុំហើយលោកថាមិញដូចថាចែអីណាម្ដុំម្ដុំអីណាហ្នឹងណាមកចកោមកចកោណៃយូបើហើយដល់ពេលតែនៅខាងប្តីមិនមែនបានទេថាប្តីគ្រួសារប្តីនឹងអូសនាងចេញពីពុទ្ធសាសនាទេបែរទៅជានាងអូសគ្រួសារប្តីចូលពុទ្ធទាំងអស់ហើយណែហើយឲ្យមកថ្វាយអង្គមមិនធម្មតាសម័យនោះស្រីកាហើយទៅនៅផ្ទះប្រុសហ្នឹងញោមទៅនៅខាងប្រុសបើហើយឥណ្ឌាតំឡប់ឥណ្ឌាឥឡូវហ្នឹងក៏ប្រហែលជាតំឡប់ហ្នឹងនៅអញ្ចឹងឲ្យតកាហើយស្រីទៅនៅផ្ទះខាងប្រុសហើយបំរើគ្រួសារប្តីហ្នឹងដូចជាដាច់ថ្លៃអញ្ចឹងរាល់ថ្ងៃហ្នឹងមិនដឹងម៉េចទេប៉ុន្តែតំឡប់ហ្នឹងគូអញ្ចឹងត្រូវបំរើត្រូវគាត់បំរើហើយយកទ្រព្យសម្បត្តិឪពុកបញ្ជូនទៅប្រមាណហ្នឹងមិនឪពុកនាងទូលមាននាងមុននឹងនាងទៅនៅផ្ទះខាងប្តីនោះរឿងហ្នឹងមិនអញ្ចឹងមែនទេយល់ទេអូនណាយទូលមានចេះកូននាយកុំយកអាភ្លើងក្រៅចូលមកក្នុងណាកុំយកអាភ្លើងក្នុងចេញទៅក្រៅពេលដែលកូនទៅនៅស្រុកគេផ្ទះគេអញ្ចឹងបានគេទៅនឹងលែងសូវបានមកបម្រើផ្ទះខ្លួនឯងហើយតើទៅដល់កិច្ចរបស់ផ្ទះគេតើចូលទៅគេឲ្យគោរពអ្នកដែលគេត្រូវគោរពសាសនានឹងគឺអាចារ្យនឹងហើយគេតែងតែនិមន្តអាចារ្យនឹងមកឆាន់នៅផ្ទះដូចកាលបាសិកាសាខានៅផ្ទះគាត់មុនលោកមកអញ្ចឹងដល់ពេលមកគង់ឲ្យត្រៀបអញ្ចឹងក៏សិតអត់ស្លៀកពាក់ស្បង់ចីវរបួសស្រានហើយគ្នាចេញមកគ្នាជាស្រីផងឃើញអញ្ចឹងរត់ទៅវិញហើយមិនផ្វាយគង់ទេស្អីសមណៈអីអត់គេខ្មាស់អញ្ចឹងឲ្យទៅថ្វាយគង់មកម៉េចហ្នឹងហើយបានខំសម្បារឿងហ្នឹងបែងឆ្ងាយណាស់ខំសម្បាហើយប្រពុកថ្មីឆានអាហារហូបអាហារចាស់ហ្នឹងប្រពុកថ្មីគាត់ខឹងថាអីហ្នឹងស៊ីលាមកកូនភាសាមកដៀលអីអញ្ចឹងតែសួរចុះសួរឡើងទៅនាងថាអត់ទេអាហារចាស់ហ្នឹងបានគេថាហូបអាហារសល់ពីប៉ុនមុន
បានគាត់ប្រងខ្វល់រឿងប៉ុនរឿងទៀននេះហ្នឹងឥឡូវហ្នឹងពងសោយសក់ហ្នឹងដោយសារប៉ុនពីអតីតៈអញ្ចឹងបានថាអាហារចាស់ទៅហ្នឹងហើយរឿងហ្នឹងមានវែងចាំថ្ងៃណាមកទៀតទៅចាំទេទៀតរឿងហ្នឹងហ៎វែងទេចប់ទេបើហើយកុំឲ្យវែងឆ្ងាយពេកឥឡូវមកខាងនេះម្ដងខាងលោកតាពងទៀនប្រៃវិញលោកតានេះមកកាត់មហោអាត្មាណែលោកតាពងទៀនប្រៃនេះកាត់ទៅហោនេះព្រះអង្គភិនវិធីនេះខ្ញុំហើយនាទីសាមណៈកំព្រាលោកកំព្រាដែរអាត្មាធ្លាប់សម្ភាសលោកញាតិញោមមាន Facebook ធ្លាប់ស្ដាប់លោកដឹងហ่ะកំព្រាអីកំព្រាអីហ្នឹងបានសັດថាត់ផ្សែងថែងមកដល់នេះឥឡូវកណាអត់សួរធោះអីទេប៉ុន្តែសួរមកពេញចិត្តត្រង់ទេធោះអីហ្មងឲ្យតែពេញចិត្តស្រឡាញ់ធោះអីទេធោះហ្នឹងហ្មងមែនទេញោមណោះមកយើងមានធ្វើបុណ្យអីណាយើងធ្វើបុណ្យសង្ឃទានដែរធម្មទានទេអីស្ដាប់ដឹងឥឡូវទេលោកតាពងទាប្រៃអីទេអីទេហើយជួយបញ្យលឬពងទាប្រៃមិនបានគេចេះហៅព្រះអង្គពងទាប្រៃជួយបញ្យលផងថាតើមិនបានហៅពងទាប្រៃណាហើយព្រានាមកៃភិរមបានដល់ហៅគ្នាតើពងទាប្រៃហ្នឹងហើយអញ្ចឹងសូមរតនានិមន្តសាមណេរកៃភិរមហៅពងទាប្រៃនិមន្តសំដែងតាមការគួរធរណាក៏បានសូមនិមន្តសូមញាតញោមអនុមោទនាសុំអនុមោទនាណមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសៈណមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសៈណមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសៈណមត្ថុរតនតយសៈខ្ញុំប្រកករណាសូមនមស្ការប្រជុំ3នៃព្រះត្រៃរតដែលមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដែលជារតនៈឯកដ៏ឧត្តមឧត្តមប្រសើរក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាមួយលើកសូមនមស្ការលោកម្ចាស់គ្រូតាមង្គលបញ្ញាឧត្តមច័ន្ទឃឿនជាអធិបតីសង្ឃវត្តប្រាសាទញាខ្មៅដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះអង្គគ្រូធម្មវេជ្ជាមនិបាឡោជូនកកដាដែលជាព្រះមហាថែដោយសេចក្តីគោរពសូមនមស្ការចំពោះលោកម្ចាស់គ្រូសង្ឃាភិរតផលវិធីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានិងសូមនមស្ការចំពោះព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមមានប្រមេកតព្រះអនុកតបការកៈសង្ឃដែលនៅក្នុងនេតិកន្លងតាមព្រះពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាមួយលើកសូមធ្វើសេចក្តីរាប់អានចំពោះញាតិញោមជាសាធុសពបរិសប្រុសជនទាំងឡាយដែលបានមកបកេននៅភេសជ្ជៈនិងចង្ហាន់បិណ្ឌបាតនាវេលាស្អែកនេះខ្ញុំបកណាមុនបងមិនលើកនៅធរទេគឺបកស្រាយឈ្មោះរបស់ខ្ញុំបកណាគេហៅខ្ញុំបកណាដែលហៅសាមណេរកៃភិរមទេញោមបើមកសួរមិនបាច់សួរទេរកកៃភិរមអត់ឃើញទេញោម
តែបើសູ້ពងទាប្រៃអំបញ្ញញោមស្គាល់មកវត្តអត់មានតែកត់ណាថាអត់ស្គាល់ញោមគឺស្គាល់ទាំងអស់តែបើសរោអូសាមណេរកៃគរុមនៅកត់ណាអាត្មាអត់ស្គាល់ញោមតែបើសູ້រងដឹកគុណពងទាប្រៃនៅណាញោមនៅកលី8ញោមបនោះមកគេស្គាល់ហើយដោយគេហៅថាពងទាប្រៃដោយលោកគ្រូសែនបហៅខ្ញុំប្រកាសណាហៅថាលោកតាពងទាប្រៃដឹងមិនខ្ញុំគាត់ហៅខ្ញុំកាក់ណាហៅចឹងពេលថ្វាយអង្គុំចត់ថ្វាយអង្គុំហៅហ្មងហៅលោកពងទាប្រៃពេលនោះអត់ដឹងដែរញោមអត់ដឹងហ្មងអត់ដឹងថាហៅពីណាគេហ្នឹងញោមដល់ងាកក្រោយទៅល្អឯងពងទាប្រៃឲ្យឡើងមកញោមមើលមិនឲ្យឡើងមកអីស៊ូស៊ូធေါ်អញ្ចេះអីខ្លោយថាចេះបានគ្រាន់បើញោមក៏សູ້យថាបច្ចយ៉ាងអីទៅបួសញោមក៏សູ້ថាចេះហើយនៅអីនៅដល់ថាចេះអស់ហើយញោមឲ្យសូរិយៈមេយាអាត្មាលងភ័យលងញ័រដៃញោមមើលសូតលងបែកញើសកងញ័រដៃហងត្រាក់អត្រោត្រាក់អត្រោតក៏នៅមុខគ្រូហ្នឹងក៏ដល់ចុះមកក្រោមវិញគេហៅលាន់ទៅកន្លែងណាគេហៅកន្លែងញោមហងបងឲ្យនៅក្នុងវត្តយ៉ាងមានតែប៉ុណ្ណឹងទេញោមអូដែលឈ្មោះអាត្មាគេហៅថាពងទាប្រៃនឹងមានតែប៉ុណ្ណឹងទេអញ្ចឹងមកដល់សាច់ធម៌យើងវិញញោមមកភាពនឹងលើកត្រង់ពគាថាមួយកន្លែងនឹងយឹតញោមធ្លាប់តែស្ដាប់ប្រសងសោតអណ្ណង្គបាណង្គពូគេដែលគេហៅថាទៀន10យ៉ាងនៅក្នុងប្រសោតពូមានអកតាយីវរតាយីសេតតាយីចយោនេរោអ្នកដែលជន់ប្រុសស្រីឯណាបានឲ្យរបស់ដល់លើកឲ្យរបស់ដល់ប្រសើរឲ្យរបស់ដល់ល្អនឹងទីស្ថានដល់ប្រសើរទីឃាយុកាហោតិយតយត្ថោបបច្ចតិអ្នកដែលជន់ប្រុសស្រីនោះនោះរមែងកើតក្នុងទីណាណារមែងមានអាយុយានយូរមានយោះក្នុងទីនោះនោះបញោមបានឲ្យរបស់ដល់លើកញោមដឹងរបស់ដល់លើកញោមញាតញោមអើយញាតញោមហៅអត់សូវលើញោមឲ្យរបស់ដល់លើកញោមញោមបានឲ្យភេសជ្ជៈទៀនថ្ងៃហ្នឹងញោមញោមខ្លះទៅបានប្រគេនដល់ព្រះសង្ឃហើយដេកគុណឆាន់ឆ្ងាញ់មុនឆាន់ម្ដងទៀតហើយញោមគុណឆាន់មួយទៀតហ៎គុណអាត្មាបានញោមងាយអត់បានទេគុណឆាន់ទៅបានច្រើនបានរៀនសូត្រមានកម្លាំងរៀនសូត្រអីជាដើមបើអញ្ចឹងញាតញោមចេះតែថែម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 រហូតលោកតតឹងពោះញោមបើដូចលោកគ្រូម៉ៅជាដើមដើរតាមលោកដើរមើលលោកដល់ពេលអង្គណាឆាន់អត់អស់លោកចាក់ឲ្យថែមឆាន់អត់ឆាន់អត់ឆាន់អត់អស់នឹងបើហើយដល់ពេលលោកឆាន់តឹងពេកញោមចំតួនឯងអង្គខ្លះលិចនោមតាមផ្លូវបាត់ហើយបងឆាន់ច្រើនពេកញោមសាលោកគ្រូម៉ៅនឹងដើរមើលលោកអង្គណាអត់ឆាន់អស់ឲ្យឆាន់ថែមឆាន់អូឆាន់អូឆាន់អូអស់អង្គខ្លះលោកអត់សូវចេះឆាន់ហ្នឹងញោមព្រោះយ៉ាងញោមបានឲ្យរបស់ដែលលើសរបស់ដែលលើសញោមបានឲ្យមួយទៅថែមមួយទៀតមួយហើយទៅថែមមួយទៀតហ្នឹងដែលជារបស់ដែលលើស
ហើយរបស់ដែលល្អរបស់ដែលល្អនឹងញាតញោមខំតាក់តែងញាតញោមខំធ្វើដោយផ្ទាល់ដៃធ្វើដោយចិត្តផ្ចង់អីជាដើមនឹងញោមព្រោះធ្វើដោយចិត្តផ្ចង់ធ្វើដោយនឹកឃើញថាប្រសងនឹងគឺជាអ្នកសិក្សារៀនសូត្រព្រោះនឹងសិតរបស់ដែលល្អហើយស្អែកនឹងគឺបានកទៀវព្រោះពេលព្រឹកហើយមានកាហ្វេទៀតញោមមិនមែនថាមានកទៀវហើយអត់មានភេសជ្ជៈគឺមានភេសជ្ជៈទៀតអញ្ចឹងញាតញោមឲ្យរបស់ដែលល្អពូគឺធ្វើដោយផ្ទាល់ដៃធ្វើដោយល្អធ្វើដោយផ្ចិតផ្ចង់អីជាដើមពូមិនមែនញោមយកចង្ហាន់ទាំងអស់ហ្នឹងធ្វើញោមញោមញោមណាធ្លាប់ចិញ្ចឹមជ្រូកដឹងហើយញោមឲ្យបាយជ្រូកឲ្យអីកទូអីជាដើមហាន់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 ឲ្យជ្រូកស៊ីអស់លីងបន្តែប្រសងមិនមែនច្រាំដើម្បីឲ្យតែប្រសងបានឆានទេញោមគឺធ្វើដោយមាត់ធ្វើដោយល្អខំទុកតាំងពីណាវិន័យតាំងពីកំពង់សោមកដល់ខេត្តតាកែវមិនឆ្ងាក់មិនចិត្តទេញោមឆ្ងាយញោមបងមួយទៀតគឺទីស្ថានដល់ប្រសើរដូចញាតញោមខ្លះបានចូលប្រស័យបច្ច័យកសាងអីជាដើមពូទីស្ថានដល់ប្រសើរនឹងបានដល់ទីសេនាសនៈដូចជាក្រែមុងភួយសាលាកុដិព្រះវិហារអីជាដើមនឹងជាកន្លែងទីស្ថានដល់ប្រសើរពូញោមខ្លះទៅបានប្រគេនបានប្រគេននៅបច្ច័យដើម្បីកសាងមហាកុដិដើម្បីឲ្យប្រសងនឹងបានសិក្សារៀនសូត្របានសិក្សានៅដើម្បីសិក្សារៀនសូត្រដោយកត់អាត្មារាល់ថ្ងៃញោមអញ្ចឹងមិនមែនអញ្ចឹងធ្វើថ្មដោយកត់ដតៃផ្សេងញោមដតៃកត់ដតៃផ្សេងគឺធ្វើថ្មចាក់គ្រឿងចាក់អីប៉ុន្តែអញ្ចឹងកត់អាត្មាវិញអញ្ចឹងលបងវត្តញោមអញ្ចឹងពេលថ្ងៃទៅលោកសឹងអត់សូវបានគ្រប់រិសាក្តៅពេកអាត្មាពីវិជ្ជាដើមស្ទឹងអត់សូវបានទេញោមបែកយើងមកពេកញោមឡើងពេញពូកពេញអីហើយយ៉ាងសូវសឹងមិនសូវបានទេញោមព្រោះហើយទីទៀតបានកត់នៅគឺតំណកត់នោះទៅស្រួលនឹងញាតញោមបានឲ្យទីឋានដល់ប្រសាដល់សង្ឃព្រោះប្រគេនចំពោះសង្ឃព្រោះអីជាដើមព្រោះដោយជាញាតញោមជាពុទ្ធបរិស័ទដឹងថាប្រសងនឹងខ្វះខាតទៅបានចូលជាបច្ច័យចូលជាក្បឿងចូលជាអិតចូលជាសម្ងអីជាដើមដើម្បីប្រគេនដល់ប្រសងអ្នកខ្លះទៀតគឺអត់មានអីមានតែបច្ច័យដែលគុណខ្ញុំកាក់ណាចូល2000ហ្នឹងក៏ជាទានដែរទានរបស់ញាតញោមព្រោះពុទ្ធសម្ដែងថាចេតនាហង្សភិកវេបញ្ញវទាមិមនីវិខុទាំងឡាយចេតនាគឺជាតួបុណ្យញាតញោមឲ្យតែមានចេតនាគឺបុណ្យទាំងអស់ប៉ុន្តែញាតញោមត្រេកអរដើម្បីក្នុងការធ្វើទានធ្វើអីចំពោះសង្ឃដើម្បីស្ថាបនាអីជាដើមនៅក្នុងទីស្ថានដ៏ប្រសើរសម្រាប់ប្រសងរៀនសូត្រហើយមួយទៀតគឺទីឃាយុកាហោតយត្តយត្តោបបច្ចតិនរជនប្រុសស្រីអណាបានរមែងកើតក្នុងទីឋានដ៏ប្រសើររមែងមានអាយុយឺនយូរមានយសក្នុងទីនោះនោះមានអាយុយឺនយូរនឹងមិនញោមញោមដែលស្ដាប់រឿងប្របាទមន្តធាតុអីញោមញាតញោមស្ងាប់អស់ហើយញោម
គឺមានអាយុយានយូរហ្នឹងបាទមន្ធាតុលោកយាយវិសាខាប្រតិខោសំអង្គដែលមានបជន160អីចដើមដោយសារតែធ្លាប់បានធ្វើទានអញ្ចឹងញោមមកថ្ងៃហ្នឹងស្លាប់ទៅជាតិក្រោយទៅមានអាយុយានយូរច្រើនពូញោមខ្លាតុំមាន 84,000 ឆ្នាំទៅញោមហ្នឹងច្រើនមែនតើញោមពងប្របាទមន្ធាតុហ្នឹងគឺការគាត់កើតចំនួនប្របាទពុទ្ធកសបៈហ្នឹងគាត់ជាជនក្រីក្រពហើយដល់ពេលអញ្ចឹងគាត់នឹកខ្លួនគាត់ថាគាត់ដោយសារតែគាត់ក្រីក្រលំបាកតោកយ៉ាងអីជាដើមដោយសារគាត់មិនបានធ្វើទានអញ្ចឹងគាត់ក៏មានសេចក្តីជ្រះថ្លាហើយក៏បានប្រកាសដើរប្រកាសរៀងគៀសនៅអង្គនៅបច្ច័យនៅអីដើម្បីទិញសម្ភារៈប្រគិនចំពោះប្រសង្ឃពដើម្បីធ្វើចង្ហាន់ធ្វើផ្ាត់ចំពោះប្រសង្ឃមានប្រពុតកសបៈជាប្រធានពដល់គាត់អស់ជីវិតពីលោកនេះទៅក៏បានតកើតជាស្ដេចចក្រពត្តិពលែងមានតដល់អាយុ 84,000 ឆ្នាំមិនតិចញោមហើយញាតញោមដឹងតែគាត់មានអាយុច្រើនហ្នឹងដឹងម៉េចហ៎ញោមញាតញោមដោយសារតែគាត់មានអាយុច្រើនហ្នឹងដឹងគាត់ធ្វើអីញោមអត់ដឹងទេហ្នឹងអាត្មាទៅនិយាយមិនញោមគឺគាត់បានធ្វើទៀនពូថ្វាយចំពោះសង្ឃពូអញ្ចឹងញាតញោមចំពោះតបរិស័ទហ្នឹងក៏ខំធ្វើទៀនខំធ្វើអីដើម្បីមានអាយុយានយូរអីជាដើមដែលយើងធ្លាប់ឮតែប្រសងឲ្យពើពោថាអាយុវណ្ណៈសុខៈពលៈពោអាយុហ្នឹងសូមឲ្យមានអាយុវែងវណ្ណៈសូមឲ្យមានពណ៌សម្បុរល្អសុខៈឲ្យមានសុខសบายសួស្តីអីជាដើមហើយនឹងពលៈមានកម្លាំងខ្លាំងក្លាដើម្បីធ្វើសទ្ធាឲ្យជ្រះថ្លាដើម្បីរកទៅរកនៅព្រះនិព្វានពោអញ្ចឹងញាតញោមធ្វើថ្ងៃនឹងអញ្ចឹងនឹងបាននៅអាយុយានយូរវែងមួយទៀតគឺមានជួសក្នុងទីណាណាយោស័កហ្នឹងបានន័យថាមានរបរឬវាបានមាននៅផ្ទះដល់តកោដល់ល្អអីជាដើមសិតកន្លែងមានយោពោដូចព្រះអង្គជាដើមពោព្រះអង្គពុទ្ធនៃយើងបានតកើតនៅក្នុងតកោដ៏ល្អដោយសារតែព្រះអង្គនឹងបានខំធ្វើទានញោមអស់4អសង្ខ័យកម្រៃ100,000កាប់ហ្នឹងញោមហ្នឹងអញ្ចឹងយើងខំតែធ្វើទានទៅញោមខែបុណ្យតើនៅភ្លឺហ្នឹងញោមប្រយ័ត្នខែបុណ្យលិចបាត់ចប់ហ្នឹងញោមអូអញ្ចឹងខ្ញុំមកកណាចូលរួមបកស្រាយមានប្រមាណប៉ុណ្ណេះមានការលើលួសខ្វះខាតសូមព្រះអង្គគ្រូនិមន្តបកស្រាយម្ខាងសូមអនុមោទនាសាធុសាធុសាធុយោឡាយបងទេប្រៃយោឯងនឹងយោឡាយថ្មមានដឹងគេឈ្មោះដោយសារអីអត់ដឹងដែរណាឬលោកហៅបងទេប្រៃជាទៅអង្គទៅពទាប្រៃងោះគ្នាមកវល់ហ្នឹងហើយឥឡូវដឹងហើយអពទាប្រៃចឹងនេះពទាកូនចឹងនេះពទាប្រៃនេះពទាសាបហ្នឹងហើយ
ព្រោះអីញាតិញោមនឹងតែពីរអង្គឯណាញោមអូបើឲ្យទេមកវត្តខ្លាំងយ៉ាងហ្នឹងទៀតបាទហ្នឹងហើយហើយនោះសិននោះនេះសិនត្រៀមនោះញញឹមញញឹមហ្នឹងឃើញកាន់មីក្រូសិនក្ត្រឹតមីក្រូនេះបាទប៉ណ្ណានឹកឃើញតែទេតែប៉ុណ្្នឹងទៅចាំមើលគេលោញោមអ្នកកំពុងណាមកទៀតកំបថទៀតបាទអញ្ចឹងសាមណេរកៃព្រមបាញ់មិញលោកបច្ចៈរឿងផ្សិតតែពុទ្ធដីកាមែនទេញាតិអូមដល់អត់មានចេះតែមកនិយាយបាទណាបាទណីឯណាហើយក្មេងប៉ុណ្ណឹងបើសិនជាកូនចៅញាតិញោមហើយសោះនឹងហោស្អីមកនិយាយឯណាមែនទេញោមអេបើកាន់មីក្រូវាថាស្នែអើយស្នែដូចជើងមេឃវាបានណាបើថាឲ្យមកចាប់អីណាអកតេយីវរតេយីសេតតេយីចយនរោអ្នករជនប្រុសស្រីឯណាឲ្យរបស់ដល់លឹះឲ្យរបស់ដែលល្អហើយណាហើយបើសិនណាកូនចាយញាតិញោមមកឲ្យមកខាយចឹងដូចកើតទេថ្ងៃមុនលោកគ្រូសំភារនោះក៏ព្រីអីក៏នោះក៏ព្រីឪពុកយ៉ាងណាក៏ព្រីឪពុកទៀតមិនចេះតែសបោម៉ែអើឯណាញោមអូអត់អើទៀតហើយញោមទៅណាញោមស្រីក៏នោះនៅផ្ទះហ្នឹងហើយរឿងហៅហ្នឹងច្រើនណាស់ចាំស្ដាប់អាត្មាស្ដាប់នីតិហ្នឹងទៅកព្រាមូលហេតុកព្រាដឹងពីខ្លួនឯងកព្រាអាហ្នឹងប្រហែលជាឆ្លាតតែបើកព្រាហើយមិនដឹងឯងកព្រាមិនដឹងឯងក្រហើយខ្ជិលទៀតអាហ្នឹងយ៉ាប់ហើយមែនទេញាតិអូដោយពាក្យគេថាក្ររឹតតែក្រព្រោះធ្វើមានមានរឹតតែមានព្រោះអាក្រក់រឹតតែអាក្រក់ព្រោះល្អរឹតតែល្អព្រោះល្អណាល្អល្អព្រោះអាក្រក់រហូតនោះគេដល់អាក្រក់រឹតតែអាក្រក់ព្រោះធ្វើល្អចឹងបានន័យថាដល់តែពេលបានស្ដាប់មកបានដឹងថាអោដូចជារឿងឲ្យវត្ថុដល់លើសរមែងបាននៅរបស់ដល់លើសក្នុងទៀនប្រសូតហ្នឹងញាតិញោមដែរលើលោកសូតដែរអត់ដែរលើទេដែរលើលោកសូតទេដែរលើដែរហ្នឹងហើយលោកសូតអញ្ចឹងណាតើអ្នកឲ្យវត្ថុដល់លើសរមែងបាននៅវត្ថុដល់លើសឃើញទេអើលោកសូនចឹងហ่ะហើយដល់ពេលយើងមើលរបស់ដែលលោកលើកឡើងមកហ្នឹងពាក្យដែលលោកលើកឡើងមកហ្នឹងគឺជាពុទ្ធដីកាហើយយើងមិនមែនតែស្ដាប់ពាក្យលោកអប់រំឯណាស្ដាប់ពុទ្ធដីកាដែរតាមែនទេញោមដល់ហើយយើងគួរត្រេកអរគួរសរសើរគ្នានៅក្មេងហើយគ្មានឪគ្មានអីផងនៅធម្មតាអីតាមសួរទៅម្ដាយដើរជ្រុះស្មៅកាត់ស្មៅមកអញ្ចឹងកូនប្រហែល3នាក់ហ៎3នាក់ឲ្យរៀនអត់បានឃើញគេមកបួសលាន់អោះយកមកផ្ញើនៅនាងខ្មៅទៅទៅជួបនាងខ្មៅទៅក៏នាងខ្មៅឲ្យបួសទៅហ្នឹងហើយដល់បួសមកដល់ឥឡូវហ្នឹងមកប៉ណ្ណឹងទៅឃើញហ៎តិចទៀតកំឡោះហ៎កំឡោះសឹកចោលព្រោះទៀតហើយមិនដឹងតើចឹងនេះគឺជាទៀនដែលញោមធ្វើ
ឲ្យរបស់ដល់លឹះឲ្យរបស់ដល់ល្អនឹងទីឋានដល់ប្រសើរណាញាតិញោមណាអញ្ចឹងការធ្វើទានរបស់ញាតិញោមសូមឲ្យជាបច្ច័យរួចចាស់ទុកហើយនឹងមានជាបរិវារជាបុណ្យកុសលគ្រប់គ្រប់ពេលសូមអនុមោទនាបានហើយមិនទេអីទៀតទេប៉ុណ្ណឹងចោះចប់ហើយចាំឲ្យនេនញោមមកក្រោយចាំឲ្យនេនអង្គផ្សេងទេទៀតណាខែក្រោយឲ្យមកទៀតមកហើយយើងទេទៀតបើសិនញាតិញោមមកក្រោយមានអង្គណាស្ម័គ្រចិត្តទេទៀតទេងើឃើញនេះញោមហូបានទេអញ្ចឹងញោមថ្មច្រើនតែប្រាប់ថាធ្វើបុណ្យធ្វើទានអីបើនិមន្តលោកនេនតូចតូចទេដូចចង់ព្រោះជាងលោកធំផងលោកធំខ្លាំងអាងល្បីទៅនិយាយម៉ាត់ពីរម៉ាត់តែឯងសើចមហោះពីររអីវ៉ាន់បាត់ហើយគ្នានេះរៀនឡើយពុំទាប្រៃមិញបែកញោមចូលវាក្តៅស្អប់ហ្មងហើយពុំទាសាបមិញអត់បែកអីហ្នឹងមែនទេតែនៅសិទ្ធិធោឲ្យស្ដាប់ទាំងអស់ឃើញទេញាតិញោមអញ្ចឹងមុនលោកនេនទេទៅបានលុយបានកាក់ខ្លះផងគ្នាចាយចឹងចប់ហើយណាញោមណាអរគុណច្រើនខុសស្គងអីសុំញាតិញោម20ទោសដោយក្តីអនុគ្រោះជូនពរញាតិញោមទាំងអស់គ្នាដែលបានជើញមកទាំងអស់គ្នាសុំបានសុខចម្រើនហើយខុសត្រូវអីកន្លែងមិនសមរម្យអីសម្រានបានអីកុំប្រកាន់អីណាញោមណាហ្នឹងហើយប្រកាន់ញោមពៅសិដ្ឋាទៅស្រុកគាត់នៅនេះខំដឹកនាំញាតិញោមមកហើយខ្វល់ខ្វាយច្រើនណាញាតិញោមទាំងអស់គ្នានឹងជួយចាំប្រសង់ទោះបីពិបាកយ៉ាងណាវេទនាយ៉ាងណាក៏នៅតែមានរាល់ខែជួយចាំលោកជួយចាំវត្ថុពលឺត្រៃរត់ចឹងអរគុណណាស់ញាតិញោមណាស់អរគុណទាំងអស់គ្នាមិនមែនតែញោមពៅសិដ្ឋាមួយទេញោមទាំងអស់គ្នានោះខំជួយចិញ្ចឹមជួយទំនប់បំរុងវត្ថុពលឺត្រៃរត់ផងជួយចិញ្ចឹមលោកផងហើយកសាងនៅវត្តហើយទសរមើលដើមមើលទសរសាលាឆាន់មើលសតែរបស់អ្នកសេនុអស់បាទហើយឥឡូវហ្នឹងកត់ហ្នឹងលើថាចង់អ្នកសេនុចង់មកដាច់ទៀតតែតាមលើសັບសັບហ៎បាទហ្នឹងហើយអញ្ចឹងអរគុណណាស់ញោមណាស់ជូនបណ្ឌកសលញាតិញោមបានសុខចម្រើនទាំងអស់គ្នាអយ៉ាងសង្ឃពេនសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង